ហ្នឹងហើយបងប្អូនមួយរយៈនេះខ្ញុំឃើញបងប្អូនផ្ញើលុយទៅស្រុកខ្មែរហ្នឹងតាម MoneyGram ឬផ្ញើទៅគេផ្ញើចេញប៉ុន្តែខ្ញុំទៅផ្ញើមុនហ្នឹងប្រហែលជាកន្លះម៉ោងមុនហ្នឹងឥឡូវខ្ញុំផ្ញើទៅបងប្រុសខ្ញុំនៅស្រុកខ្មែរហ្នឹងខ្ញុំសាកផ្ញើទៅឥឡូវផ្ញើចូលហើយតាម MoneyGram បាទហើយនេះគ្រាន់តែចង់ចែកម្លែកទៅព្រោះឃើញមួយរយៈហ្នឹងឃើញបងប្អូននេះផុសក្នុង Facebook ថាផ្ញើអត់ទៅជាប់ណាឥឡូវខ្ញុំទៅផ្ញើទៅទេថ្ងៃនេះថ្ងៃជាដូចជាថ្ងៃ20 25 25ខែ12ខ្ញុំទៅផ្ញើទៅប្រហែលកន្លះម៉ោងមុនឥឡូវបងខ្ញុំនៅស្រុកខ្មែរគាត់បានទទួលលុយហើយយ៉ាតាម MoneyGram អញ្ចឹងខ្ញុំមិនដឹងថាមានបញ្ហាដែរប៉ុន្តែប្រហែលជាមានបញ្ហារអាក់រអួលប្រហែលថ្ងៃមុនខ្ញុំមិនដឹងប៉ុន្តែបើថាថ្ងៃនេះផ្ញើចូលវិញអាហ្នឹងខ្ញុំផ្ញើដៃផ្ទាល់ហ្មងបាទហើយហ្នឹងហើយគ្រាន់តែនេះជាការសារចែករំលែកឲ្យបងប្អូនអាចសាកមើលសាកមើលមើលគីឡូអាចទៅបានណាព្រោះខ្ញុំសាកខ្ញុំដាក់ទៅបានជោគជ័យបាទគាត់ទទួលបានលុយហើយហ្នឹងហើយអរគុណច្រើនបងប្អូននេះគឺសារចែករំលែកហើយសូមឲ្យបាទបងប្អូននៅអឺស្រុកខ្មែរយើងទាហានជួមុខអីបាទសូមឲ្យជ័យជំនះមួយពួកអសង្គ្រាមចៅសៀមហ្នឹងបាទសូមបាទឈ្នះគ្រប់អស់មានសត្រូវទាំងអស់បាទអរគុណច្រើនហ្នឹងហើយបាទជំរាបលា។